ថ្ងៃហ្នឹងជាថ្ងៃចុងក្រោយរបស់ពួកយើងថ្ងៃហ្នឹងយើងទួរដំណើរទៅកោះកុងវិញតែមុនដល់យើងទៅវិញយើងសូមបាទអ្នកទាំងអស់គ្នានឹងពីគុណប្រយោជន៍នៃតំបន់ហ្នឹងជាពិសេសពេលប្រជាពលរដ្ឋទៅរោត្រីនៅស្ទឹងឬក៏ទៅរោត្រីនៅអូវាសម្បូរមែនតើអញ្ចឹងទីទៀតយើងជើងទៅមើលត្រីដែរប្រជាពលរដ្ឋបានបាយជា10គីឡូយកមិញតែបញ្ជាក់ថាប្រសិនមកទួលវិរិយគីស្នេហ៍តំបន់ហ្នឹងមែនត្រីដាច់ពូជជើងប្រជាពលរដ្ឋមិនមែនស្រួលរោត្រីដូចឥឡូវទេអូកំពុងកាន់ជំរាបសួរចាចាសុំថតត្រីបានទេបានណាគីឡូវ៉ាដល់គីឡូហើយនឹងដាក់មកឯងដាក់មកឯងដាក់នោះដាក់នោះណាវិញនៅស្ទឹងដាក់នៅស្ទឹងឯងអូអានឹងត្រីប្រភេទអីគេឆ្លាំងងាប់ហើយនៅរស់ខ្លះរស់ខ្លះហើយខ្ញុំសុំកាន់តិចបានឯងឆ្ងាញ់ទេត្រីហ្នឹងណែនចាមិនជឿតាក់មើលហ៎គុកឆៅឯងតាក់ទៅអរិយហិនឆៃឯងចឹងទៅយកមកនិយាយមិញពីណាដែលសាងសង់ព្រះគីស្នេហ៍តំបន់ហ្នឹងត្រីស្ទើរតែ 100% ដាក់ពូជអស់ហើយអញ្ចឹងប្រជាពលរដ្ឋវេទនាមែនតើដោយសារឥឡូវហ្នឹងកំពុងតែពឹងផ្អែកទៅលើមជ្ឈការជាតិមួយចំនួនអញ្ចឹងខ្ញុំចង់សួរដល់លោកថៃវ៉ាល់ក៏ដូចជាទៅសួរទៅលើក្រុមហ៊ុនតាប្រជាពលរដ្ឋទៅនៅកន្លែងទីតាំងថ្មីបើសិនមកអត់មានត្រីបើសិនមកអត់មានស្រែទួលអាចពឹងទៅលើអីគេខ្លះសម្រាប់ចិញ្ចឹមជីវិតចាំអរគុណខ្ញុំមានតែប៉ុណ្ណឹងបាយបាយធម្មជាតិអើយ